យកទៅប្រសពក៏ចឹងល្ងាចនេះក្រុមការងារយើងគឺចាក់បានតោមួយចំហៀងក៏តោមួយចំហៀងហ្នឹងគឺអស់ស៊ីម៉ង់4បាវកន្លះក៏ក្នុងមួយចំហៀងតោទាំងអស់4បាវកន្លះក៏4បាវកន្លះហ្នឹងគឺបានតោមួយចំហៀងហើយយើងនៅមួយចំហៀងទៀតគុំយកគ្នាក៏4បាវកន្លះទៀតហ្នឹងហើយចឹងលើយើងខ្ញុំចាក់សាក់លបងអឺមួយខាងមួយសិនក៏ តើការលាយរបស់យើងស្មើសាច់ស្មើសាច់អីវាចេញមកក្រិបប្រដប់អីយ៉ាងណាយើងអាចកែប្រែចឹងទៀតណាក៏ឥឡូវនេះគឺបានហើយមកខាងចាក់បានតោមកខាងឆ្វេងនិងខាងស្ដាំហើយយកមកគុំជុំនេះចេញរូបតោតែម្ដងបងរូបតោតែម្ដងហ្នឹងគឺចាក់ខាងសាក់មើលសិនបងដល់គឺចាក់គុំមួយតែម្ដងបង ថ្ងៃនេះយើងសម្រេចបានអតោមួយតោមួយខាងក៏